បាទសួស្តីសិស្សានុសិស្សក៏ដូចជាអ្នកកំពុងចូលទស្សនានៃវីដេអូនេះទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះគឺជាវីដេអូដែលសិក្សាអំពីវេយ្យាករណ៍ខ្មែរយើងបន្តទៀតបាទដោយនៅក្នុងវីដេអូមុនគឺខ្ញុំបានបង្ហាត់បង្ហាញបង្រៀនបងប្អូនទាំងអស់គ្នាអំពីបាទមេរៀននៃវេយ្យាករណ៍របស់យើងគឺល្បះក្រងដោយឡែកនៅក្នុងថ្ងៃនេះគឺខ្ញុំលើកយកនៅវីដេអូដែលតាក់ទងជាមួយនឹងការសង់ល្បះក្រងជាមេធៀងបាទដែលវីដេអូមុនគឺយើងបានសិក្សារួចមកហើយអំពីនិយមន័យនៃល្បះក្រងហើយនឹងប្រភេទបាទនៃល្បះក្រងហើយនឹងភាពខុសគ្នានៃប្រភេទនីមួយៗរបស់វាបាទអញ្ចឹងវីដេអូមុនគឺសង្ឃឹមថាបងប្អូនទាំងគ្នានឹងបានយល់ហើយបើសិនជាយើងយល់នៅវីដេអូមុនហើយនៅក្នុងការសង់ល្បះក្រងជាមេធៀងនេះប្រកាសជាយើងអាចធ្វើបានណាបាទហើយម្យ៉ាងវិញទៀតគឺយើងត្រូវចេះមូលដ្ឋានគ្រឹះនៃរបស់ទូលផងដែរដើម្បីអាចបាទគូសមេធៀងរបស់ក្រងនេះបានដូច្នេះដើម្បីកុំឲ្យយើងភ្លេចគឺខ្ញុំសូមរំលឹកនៅបាទបញ្ញត្តិមួយចំនួនដែលតាក់ទងជាមួយនឹងនិយមន័យនៃរបស់ក្រងជាមុនសិនបាទអញ្ចឹងរបស់ក្រងគឺជាអ្វីបាទអញ្ចឹងល្បះក្រងគឺជាល្បះដែលកើតឡើងពីល្បះរងចាប់ពីពីរឡើងទៅនៅបន្តគ្នាហើយឃ្លាទួលទាំងអស់អាចភ្ជាប់គ្នាដោយសារតែឈ្នប់ចងឬដាក់បន្តគ្នាណាហើយចំពោះល្បះក្រងយើងគឺវាមានពីរប្រភេទប្រភេទទី1គឺជាល្បះដែលប្រើនៅឈ្នប់ចងប្រភេទទី2គឺជាល្បះដែលមិនប្រើឈ្នាប់ចងនោះឡើយគ្រាន់តែយើងធ្វើការដកឃ្លាឬក៏ប្រើសញ្ញាក្បៀសតែប៉ុណ្ណោះបាទឥឡូវនេះដើម្បីកុំឲ្យយើងសង្ស័យដូចជាទន្ទឹងរងចាំយូរថាតើយើងគូសបាទយើងក៏យើងសង់ល្បះក្រងជាមេធៀងនេះសង់យ៉ាងម៉េចបាទយើងមើលទៅលើលំហាត់នេះទាំងអស់គ្នាដោយគេឲ្យយើងចូលសង់ល្បះបាទក្រងជាមេធៀងដូចខាងក្រោមហើយខ្ញុំមានទាំងអស់ចំនួន4ល្បះបាទដែលខ្ញុំធ្វើការបង្ហាញបងប្អូនទាំងគ្នាចំពោះការគូសនេះតែ3ល្បះទេទុក1ល្បះដើម្បីធ្វើជាកិច្ចការនៅក្នុងការគូសសម្រាប់បងប្អូនទាំងគ្នាបាទហើយប្រសិនបើបងប្អូនទាំងគ្នាគូសហើយបាទអ្នកដែលបានទស្សនាបាទគូសហើយអាចផ្ញើមកកាន់បាទហេករបស់ខ្ញុំបាទហើយខ្ញុំនឹងដាក់បាទ description នៅហេកនេះបាទនៅក្នុង description បងប្អូនទាំងគ្នាអាចចូលទៅហើយថតកិច្ចការនោះផ្ញើចូលថាតើត្រូវឬអត់នៅក្នុងបាទផេករបស់ខ្ញុំបានណាបាទឬក៏យើងអាចចូលទៅមើលនៅក្នុង YouTube ខ្ញុំគឺមាន Facebook ខ្ញុំហើយអញ្ចឹងយើងអាចផ្ញើចូលក្នុងនោះបានណាបាទអែតទៅខ្ញុំ confirm ណាបាទអញ្ចឹងយើងបែរមកមើលទៅលើរបស់យើងវិញម្ដងដែលមាន4នេះបាទហើយមុននឹងយើងគូសគឺយើងត្រូវដឹងផងដែរថាតើវាជាប្រភេទរបស់ក្រងទីប៉ុន្មានប្រភេទអ្វីបាទអញ្ចឹងយើងមើលទី1រហូតដល់របស់ក្រងទី1រហូតដល់ទី4នេះគឺ3របស់ខាងលើគឺជារបស់ក្រងប្រភេទទី1គឺវាភ្ជាប់របស់រងទី1មកកាន់របស់រងទី2ដោយប្រើនៅឈ្នាប់ចងតែរបស់រងទីរបស់ទី1របស់យើងគឺឈ្នាប់ចងតែរបស់យើងទី2គឺឈ្នាប់ចងឬហើយនឹងរបស់រងទី3សំទោសរបស់ទី3របស់យើងគឺឈ្នាប់ចងយើងគឺនឹងណាបាទ
ចឹងវាយើងដឹងច្បាស់ថា3នេះគឺជាបាទរបស់ក្រងបាទប្រភេទទីទីប្រមាណគឺទី1ណាហើយនៅក្នុងចុងក្រោយគឺរបស់ទី4របស់យើងគឺប្រភេទទី2គឺវាអត់ប្រើនៅឈ្នាប់ឈ្នាប់ចងទេគឺវាប្រើការដកឃ្លាបាទការដកឃ្លាណាអញ្ចឹងយើងមើលថាតើយើងគូសបែបណាហើយយើងមើលទៅលើរបស់ទី1របស់យើងគឺគាត់កាន់សិលអញ្ចឹងត្រឹមគាត់កាន់សិលនេះគឺជារបស់រងទី1ដែលវាមានកសោមនាមមកជាមួយនឹងកសោមកិយាហើយតែនេះគឺជាឈ្នាប់ចងហើយរបស់រងទី2របស់យើងគឺគេដាក់ថាគាត់នៅតែប្រព្រឹត្តអំពើបាបអញ្ចឹងអានេះក៏មានដែរគឺមានកសោមនាមមកជាមួយនឹងកសោមកិរិយាដូចគ្នាបាទអញ្ចឹងពេលយើងគូសយ៉ាងម៉េចអញ្ចឹងយើងមើលទាំងអស់គ្នាបាទចំឡោយបាទសង់របស់ក្រងជាមេធាងដូចខាងក្រោមហើយរបស់ទី1របស់យើងយើងគូសមកយើងទៅសេប្រធានយើងចូលមករបស់បាទហើយយើងដាក់សញ្ញាព្រួយមួយមកបាទគាត់កាន់សិលតែគាត់នៅតែប្រព្រឹត្តអំពើបាបបាទអញ្ចឹងយើងមើលរបស់របស់យើងគឺមាន3ចំណុចសំខាន់ៗទី1គឺត្រឹមខ្ញុំសន្លឹកនេះគឺគេហៅថារបស់រងទី1ហើយតែនេះគឺជាឈ្នាប់ចងបាទហើយត្រឹមនេះបាទគឺជារបស់រងទី2ឬក៏ឃ្លាទី2បាទនេះគឺអាចហៅបាន2យ៉ាងរបស់រងទី1ផងឃ្លាទី1ផងនេះរបស់រងទី2ផងឬក៏ឃ្លាទី2ផងបាទអញ្ចឹងយើងមាន3ចំណុចក្នុងការគូស3មេឃហើយយើងបែងចេញ3មេឃយើងដាក់របស់នេះរបស់របស់យើងគឺយើងយកវាមកដាក់ខាងនេះបាទហើយយើងមាន3មេឃមេឃទី1គឺរបស់រងទី1ឬក៏ឃ្លាទី1មេឃទី2នៅកណ្ដាលគេនេះគឺជាឈ្នាប់ចងហើយមេឃទី3របស់យើងគឺរបស់រងទី2ហើយនៅក្នុងរបស់រងទី1របស់រងទី2គឺយើងបំបែកវាដូចនៅក្នុងរបស់ទូលដូចគ្នាហើយយើងបំបែកមកគឺមានកសោមនាមហើយនិងកសោមកិរិយានៅក្នុងកសោមកិរិយារបស់យើងយើងមើលបាទសំទុះយើងមើលទៅលើកសោមនាមយើងមុនគឺពាក្យថាគាត់ដើរតួជាបាទកសោមនាមប្រធានបាទដោយសារវានៅមុខគេគាត់ប៉ុន្តែវាជាសព្វនាមទេបាទអញ្ចឹងយើងក៏មិនអាចដាក់ជាសព្វនាមដែរគឺយើងត្រូវតែដាក់កសោមនាមទី1បាទហើយនៅក្នុងកសោមកិរិយារបស់យើងមានពាក្យកាន់សិលបាទកាន់គឺជាអីកិរិយាសិលគឺជានាមបាទអញ្ចឹងយើងត្រូវបែងចែកវាជា2នៅក្នុងកសោមកិរិយារបស់យើងគឺកិរិយា1ហើយនិងកសោមនាមទី2 1បាទដោយសារតែកសោមនាមទី1របស់យើងនៅខាងមុខអញ្ចឹងកសោមនាមទី2យើងគឺនៅខាងក្រោយនេះបាទហើយឈ្នាប់ចងនេះគឺយើងអត់មានដាក់ស្អីទៀតទេគឺយើងទម្លាក់វាចោលមកហើយមួយទៀតបាទរបស់រងទី2របស់យើងគឺបែងចែកជាកសោមនាមនិងកសោមកិរិយាដូចគ្នាបាទហើយនេះគឺគេចឹងកន្លែងនេះគឺយើងដាក់ផងអានេះគឺកសោមនាមទី2ណាកសោមនាមទី2បាទអញ្ចឹងយើងមើលបន្តហើយក្នុងកសោមនាមទី1របស់យើងគឺពាក្យថាគាត់វិញគ្នាហើយពាក្យត្រឹមនៅតែប្រព្រឹត្តអំពើបាបនេះគឺជាកសោមកិរិយាហើយកសោមកិរិយារបស់យើងគឺមានបែងចែកជា2នៅតែប្រព្រឹត្តគឺជាកិរិយាសព្ទបាទហើយអំពើបាបនេះគឺជាបាទកសោមគេសំទុំទោះគឺកសោមនាមណាបាទអញ្ចឹងយើងទទួលបានរបស់ប៉ុណ្ណឹងហើយពេលយើងគូសតម្លាក់វាមកគឺយើងគូសឲ្យស្មើគ្នាណាបាទចុងអាចុងនេះ
ចុងមានន័យថាចុងបទតរបស់យើងនេះគឺឲ្យស្មើគ្នាណាឲ្យស្មើគ្នាហើយយើងមើលកន្លែងកសោមនាមទី1កសោមកិយាកសោមនាមទី1បាទកសោមកិយាខាងនេះគឺឲ្យស្មើគ្នាបាទហើយនេះក៏ចឹងដែរកិយាដែលយើងបំបែកចេញពីនេះគឺយើងត្រូវដាក់ឲ្យស្មើស្មើគ្នាពីក្នុងនេះដែរបាទបើសិនជាយើងដាក់អត់ស្មើគ្នាទេវារៀងល្អៀងចុះឡើងចុះឡើងគឺរបស់ហ្នឹងគឺគេដកពិន្ទុយើងណាបើសិនជាប្រឡងអីផ្សេងផ្សេងបាទហ្នឹងគឺជារបស់ទី1ឥឡូវគឺយើងទៅមើលទៅកាន់របស់ទី2វិញម្ដងបាទរបស់ទី2យើងនេះបាទអញ្ចឹងខ្ញុំសូមធ្វើការពន្យល់បងប្អូនអ្នកនេះនេះគឺជារបស់ក្រងបាទប្រភេទទី1ដូចគ្នាដោយវាមានប្រើឈ្នាប់ឈ្នាប់ចងឬនេះបាទអញ្ចឹងនេះគឺជារបស់រងទី1នេះគឺជាឈ្នាប់ចងហើយត្រឹមនេះគឺជារបស់រងទី2បាទហើយយើងមើលចំពោះរបស់រងទី1របស់យើងបាទហើយបើសិនជាយើងដឹងហើយអានេះមាន3ចំណុច3មេឃណាមេឃទី1មេឃទី2មេឃទី3យើងមេឃទី1របស់យើងគូសចេញពីរបស់នេះមកនេះអសឡូនឹងមកហើយយើងគូស3មេឃនឹងស្រាច់មកហើយនេះត្រឹមនេះគឺជារបស់រងទី1ឬក៏ឃ្លាទី1បាទត្រឹមសັດនេះហើយនេះគឺជាឈ្នាប់ចងគឺយើងអត់មានបបាយអីផ្សេងទេគឺយើងទម្លាក់វាចុះមកក្រៅមកបាទហើយចំពោះរបស់រងទី2របស់យើងគឺយើងមានកសោមនាមហើយនិងកសោមកិយាដូចទៅនឹងរបស់ទូលធម្មតាណាអញ្ចឹងយើងបំបែករបស់រងទី1របស់យើងមកបាទគឺព្រះពុទ្ធតែងទេសនាប្រសັດអញ្ចឹងព្រះពុទ្ធគឺជាត្រឹមនេះគឺជាកសោមនាមបាទយើងអ្នកកសោមនាមទី1បាទហើយតែងទេសនាប្រសັດនេះគឺជាកសោមកិយាមកយើងបំបែកក្នុងនឹងមកអញ្ចឹងកសោមកិយារបស់យើងត្រូវបែងចេញជា2ទៀតគឺកិយាហើយនឹងកសោមនាមទី2បាទកិយាគឺត្រឹមណាគឺតែងទេសនាប្រោសបាទហើយសັດគឺជានាមទី2ណានាមទី2នៅក្នុងរបស់រងទី1យើងនេះហើយយើងចប់នៅក្នុងរបស់ទី1យើងបាទយើងកន្លែងនេះគឺយើងដាក់ទម្លាក់វាចុះមកហើយយើងបាយបំមើទៅលើរបស់រងទី2របស់យើងវិញគឺដោះប្រស្នាបាទដោះប្រស្នាទេវតាអញ្ចឹងដោះនឹងគឺមកវិភាគថាដោះស្រាយណាបាទអញ្ចឹងវាដើរតួជាកិយាទេអញ្ចឹងយើងមើលក្នុងរបស់នេះគឺវាអត់មានកសោមនាមទេប៉ុន្តែនៅក្នុងការគូសគឺយើងត្រូវបែងចែកវាមកកសោមនាមនិងកសោមកិយាយើងបែងចែកយ៉ាងម៉េចដោយសារតែវាអត់មានកសោមនាមនៅខាងមុខគឺយើងដាក់0ហើយយើងគូសមានន័យថាវាគ្មានកសោមនាមនៅពីមុខវាតែវាមានកសោមកិយាបាទវាមានកសោមកិយាធម្មតាគឺយើងដាក់ដូចខ្ញុំចឹងមកនៅក្នុងកសោមកិយារបស់យើងបែងចែកជាកិយាហើយនិងកសោមនាមកិយារបស់យើងគឺពាក្យថាដោះបាទហើយកសោមនាមរបស់យើងគឺប្រស្នាទេទេវតាបាទហើយអញ្ចឹងចំពោះរបស់ទី3គឺខ្ញុំអត់ធ្វើការគូសឲ្យបងប្អូនអស់គ្នាទេទុកធ្វើខ្លួនឯងបាទទុកធ្វើជាកិច្ចការសម្រាប់រៀនគូសបាទបើសិនជាបងប្អូនអស់គ្នាចង់ចេះយករបស់នឹងគូសហើយគូសហើយអាចសែនមកខ្ញុំតាមដែលខ្ញុំប្រាប់ពីខាងលើបាទអញ្ចឹងយើងមើលបន្តទៀតខ្ញុំលើកយកលំហាត់ទី4ដើម្បីមកគូសនេះគឺដើម្បីអីគឺវាចូលទៅនឹងបាទរបស់ក្រងប្រភេទទី2របស់យើងគឺវាជារបស់ដែរបាទมันប្រើនៅឈ្នាប់ចងទេអញ្ចឹងយើងមើលធាតុសំខាន់នៅក្នុងនេះគឺមានដក1ដកឃ្លានេះគឺគេហៅថាឃ្លាទី1ឬក៏របស់រងទី1ហើយអានេះ
ចំណុចដែលគេនៅកណ្ដាលនេះគឺដកឃ្លាចេញពីគេដែរនេះគឺជាលបះរងទី2ឬក៏ឃ្លាទី2ហើយចុងក្រោយនេះគឺជាលបះរងទី3ឬក៏ឃ្លាទី3អញ្ចឹងយើងត្រូវបែងចេញវាជា3បាទប៉ុន្តែអត់មានឈ្នាប់ចងទេអញ្ចឹងយើងបែងចេញមកនេះលបះទី1លបះទី2ហើយអាចុងក្រោយគឺលបះទី3ណាបាទអញ្ចឹងនៅក្នុងលបះទី1របស់យើងលបះរងទី1របស់យើងឬក៏គេហៅថាឃ្លាទី1របស់យើងគឺវាមានធាតុនៅក្នុងនេះគឺវាមានកសោមនាមហើយនិងកសោមកិរិយាកសោមនាមគឺពាក្យថាកុសលកសោមកិរិយាគឺពាក្យថាកើតមកពីចិត្តបុណ្យបាទហើយនៅក្នុងកសោមរបស់កិរិយារបស់យើងគឺបែងចេញជា2ទៀតគឺកិរិយាសัพท์គឺពាក្យថាកើតមកពីបាទចំទោះកិរិយាសัพท์គឺពាក្យថាកើតពីកើតមកណាបាទហើយពាក្យ2នេះគឺជាធ្នាក់បាទ2ហ្នឹងមកវាពាក្យថាពីព្រោះណាបាទអញ្ចឹងវាជាធ្នាក់ហើយចិត្តបុណ្យនេះគឺជាកសោមនាមអញ្ចឹងយើងត្រូវបែងចេញជា2នៅក្នុងកសោមកិរិយាគឺកិរិយា1កមធោ1គឺជាកសោមនាមមានធ្នាក់បាទហេតុអីមិនវាជាកសោមនាមមានធ្នាក់ដោយសារតែវាជាពាក្យនេះធ្នាក់នេះគឺជាពាក្យចំណងដែលត្រូវប្រើជាមួយនឹងកសោមនាមចិត្តបុណ្យនេះដើម្បីបង្កើតកសោមនាមមានធ្នាក់បាទអញ្ចឹងយើងបានទទួលបានកមធោបែបនេះអញ្ចឹងកមធោរបស់យើងគឺបែងចេញជា2គឺធ្នាក់1កសោមនាម1ហើយយើងមើលលបះរងទី2របស់យើងនៅក្នុងនេះគឺដូចគ្នាគឺមានធាតក្នុងហ្នឹងគឺកសោមនាម1និងកសោមកិរិយា1កសោមនាមគឺពាក្យថាបាទពាក្យថាអីគេបងប្អូនគឺពាក្យថាអកុសលបាទហើយក្នុងកសោមកិរិយារបស់យើងនៅក្នុងលបះរងទី2នេះគឺពាក្យថាកើតមកពីចិត្តអាក្រក់អញ្ចឹងវាដូចគ្នានៅក្នុងកន្លែងនេះដែរណាដូចគ្នានៅក្នុងអានេះលបះរងទី1មកខ្នាត់កសង្កាយានេះអញ្ចឹងវាមានកើតមកនេះគឺជាកិរិយាសัพท์ឯ2ចិត្តបុណ្យនេះគឺជាកមោធមគឺជាពាក្យពេញមកវាគេហៅថាកនសោមនាមមានធ្នាក់បាទអញ្ចឹងដូចខាងមុខនេះគឺដូចអានេះដែរគឺខ្ញុំមិនបាច់បញ្យលច្រើនទេនាំតែខាតពេលវែងទៅជួនកាលបងប្អូនរបស់នេះខ្ជិលមើលណាបាទខ្ជិលមើលមើលផ្លែតបាត់បាទអញ្ចឹងយីមើលលបះទី3របស់យើងកសោមនាមកសោមកញ្ញាដូចគ្នាបាទហើយលបះរបស់យើងគឺនិយាយថាចិត្តខន្តីនាំទៅកាន់សន្តិសុខបាទអញ្ចឹងចិត្តខន្តីនេះគឺជាកសោមនាមនាំទៅកាន់នេះគឺជាកិរិយាសัพท์ឯពាក្យថាសន្តិសុខគឺជាកសោមនាមបាទគឺជាកសោមនាមណាបាទអញ្ចឹងយើងមើលអញ្ចឹងវាមានបែងចែងជា2គឺកសោមនាម1កសោមកិរិយា1កសោមនាមរបស់យើងគឺចិត្តខាងតីហើយកសោមកិរិយារបស់យើងនាំទៅកាន់ណានាំទៅកាន់គឺជាកិរិយាយើងត្រូវបែងចែងជា2ឯសន្តិសុខនេះគឺជាកណោ2គឺជាកសោមនាមទី2បាទអូខេអញ្ចឹងគឺចំពោះលំហាត់ដែលខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នានឹងការបញ្យលនេះគឺមានប៉ុណ្ណឹងហើយបើសិនបើមានចម្ងល់អីផ្សេងផ្សេងបាទអាចខមមិននៅខាងក្រោមវីដេអូបានហើយមានកំហុសឆ្គងត្រង់ណាមិនសមរម្យពាក្យពេចន៍ការបញ្យលអីរៀងបាទមិនសូវជាក្បោះក្បាយសូមអធិស្ឋានផងបាទអរគុណចំពោះការទស្សនាបាទហើយមានចម្ងល់គឺអាចខមមិននៅខាងក្រោមវីដេអូបាទឬក៏លើកជាសំណុំពរដែលតទៅជាមួយនឹងវេយ្យាករណ៍នៅក្នុងវីដេអូនេះបាទអរគុណសូមជម្រាបលា